សម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រៅសេចក្ដីប្រកាសដំណឹងស្ដីពីការជ្រើសរើសសាមណនិស្សិតទៅសិក្សានៅប្រទេសថៃឆ្នាំ2017យោងសេចក្ដីសម្រេចនៃអង្គប្រជុំកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2017ស្ដីអំពីការបញ្ជូនសាមណនិស្សិតទៅបន្តការសិក្សានៅប្រទេសថៃតាមសេចក្ដីដូចសម្រេចខាងលើ សម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមសូមប្រកាសដំណឹងដល់សមាជិកគ្រប់ព្រះអង្គឲ្យបានជ្រាបថាការជ្រើសរើសសាមណនិស្សិតទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅប្រទេសថៃនាឆ្នាំ2017នេះចំនួន10ព្រះអង្គអាស្រ័យហេតុនេះប្រសិនបើសមាជិកអង្គណាមានបំណងចង់និមន្តទៅសិក្សានៅប្រទេសថៃសូមនិមន្តមកចុះឈ្មោះនៅទីស្នាក់ការកណ្ដាលនៃសម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅវត្តបទុមវតីកតលេខ17សង
កម្ពុជាក្រោមត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខ្មែរឬឋានៈទី12វៀតណាមបាក់ឌុបប្រតិបត្តិពិន្ទុនិងឆៃយ៉ារឺសង់ដេកាឫជាធានីភ្នំពេញថ្ងៃទី5ខែកុម្ភៈឆ្នាំ2017សម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមប្រធានភិក្ខុសឿនសុផារិនចំឡងជូនប្រធានតំណាងគ្រប់តំបន់ដើម្បីផ្សព្វផ្សាយបន្តឯកសារកាលប្រវត្តិ មកដល់ថ្ងៃទី15ខែមីនាឆ្នាំ2017នេះមានសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ទៅការិយាល័យវិទ្យុសំឡេងកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការនៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII ជាបន្តបន្ទាប់លោកសឿនថៃថុនអាននៅនាមសប្បុរសជនទាំងនេះដូចតទៅ នាមសប្បុរសជនឧបត្ថម្ភប្រាក់ដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII នៅបរិញ្ញូយកសហរដ្ឋអាមេរិករយៈពេលពីសប្តាហ៍ ចាប់ពីថ្ងៃទី 24 ខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017ខាងមុខនេះដើម្បីថ្លែងអំពីបញ្ហារបស់ខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមជម្រាបដល់សហគមន៍អន្តរជាតិបានជ្រាបយោងតាមគម្រោងរបស់គណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោម KKFYC បញ្ជាក់ថាឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចំណាយប្រាក់ចំនួន 7,000 ដុល្លារដើម្បីឧបត្ថម្ភដល់ប្រសង់យុវជននិងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោម ចូលថ្លែងការណ៍នៅក្នុងវេទិកានេះមកដល់ថ្ងៃទី14ខែមីនាឆ្នាំ2017នេះមានសប្បុរសជនជាសមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសនានាបានបរិច្ចាគប្រាក់សម្រាប់ឧបត្ថម្ភដល់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីចូលថ្លែងការណ៍នៅក្នុងអង្គការសហប្រជាជាតិតាមរយៈឧបធិយសម្លេងកម្ពុជាក្រោម VOKK និងតាមកម្មវិធីឃោសនាអនឡាញរបស់យុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់ ខាងក្រុមនេះជានាមសប្បុរសជនទាំងនោះទី1តាមរយៈអវុធសម្លេងកម្ពុជាក្រមលោកជ័យសំណាងនៅប្រទេសអូស្ត្រាលីចំនួន $200 អូស្ត្រាលីស្មើនឹង $150ដុល្លារសហរដ្ឋអាមេរិកលោកថៃលីភូនិងគ្រួសារនៅរដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន $100ដុល្លារលោកលំខាន់នៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $100ដុល្លារ លោកត្រាំងសារុងនៅក្រូសានៅប្រទេសអ៊ីតាលីចំនួន $100ដុល្លារលោកថាច់សុនហៀនជនភៀសខ្លួនខ្មែរក្រមដែលទើបមកដល់សហរដ្ឋអាមេរិកចំនួន $60ដុល្លារលោកថាច់ធីនិងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $50ដុល្លារលោកថាច់លីននិងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $50 លោកកេវិននិងក្រូសានៅទីក្រុងភីឡាដែលភ្យារដ្ឋផេនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិកចំនួន $100ដុល្លារ នាក់ស្រីត្រាំងម៉ាឡេសថាហៅសផាសូនៅទីក្រុងហ្វររីវើររដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិកចំនួន $100ដុល្លារលោកថាច់ជូននិងក្រូសា
លោកសឿនកសលនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឿនកសលនៅទីក្រុងអូលិនដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន100ហាសិបដុល្លារលោកហេរុំនៅទីក្រុងប៉តសៃលូស៊ីរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន40ដុល្លារលោកសុកបូរិននៅទីក្រុងមែនប៊នរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន20ប្រាំដុល្លារលោកថាច់ឌីនៅទីក្រុងអូលិនដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថៃស៊ូននិងក្រូសានៅទីក្រុងខូឡូរ៉ាដូស្ព្រីងរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារប្រដាច់ប្រគុណថៃហាន់ប្រជាអធិការវត្តពុទ្ធកខ្មែរនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកអេនឌីឡាំនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកកមៀននៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថៃសែននៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថៃងកណាមនិងអ្នកស្រីចន្ទធីនៅរដ្ឋ North Carolina ចំនួន50ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋ Washington State ឧបត្ថម្ភសម្បត្តិយន្តហោះដោយយុវជនម្នាក់នៅរដ្ឋ Washington ទៅចូលរួមប្រជុំនៅ UNFII នៅបរិយាញូវយ៉កលោកថៃតងប្រធានគណៈកម្មការវត្តខេមរៈរាក្សីទីក្រុងសាន់ហូសេនិងជាប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមចំនួន200ដុល្លារលោកស្រីថាច់ធីកំវៀងនិងក្រសានៅរដ្ឋ North Carolina សហរដ្ឋអាមេរិកចំនួន200ដុល្លារលោកសេងសរមនិងអ្នកស្រីម៉មសុខេងនៅទីក្រុង Denver ជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋ Colorado សហរដ្ឋអាមេរិក500ដុល្លារលោកស្រីលីផេតនិងក្រសានៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាច់ចត្រានៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន50ដុល្លារប្រដាច់ប្រគុណយើងតារាអតីតប្រធានសម្ព័ន្ធសមរណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនៅប្រទេសកម្ពុជាចំនួន50ដុល្លារសមាគមខ្មែរក្រមវត្តខេមរៈរាក្សីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកចៅជឿងនិងគ្រួសារនៅវីកតូរីាកូឡំប៊ីប្រទេសកាណាដាចំនួន100ដុល្លារលោកចៅសាននិងគ្រួសារនៅវីកតូរីាកូឡំប៊ីប្រទេសកាណាដាចំនួន100ដុល្លារសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនៅប្រទេសកម្ពុជាចំនួន200ដុល្លារលោកគឹមរាមនីនិងក្រសានៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារលោកវ៉ាងអាញ់និងក្រសានៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីកើតនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថាច់ចន្ទ្រានៅទីក្រុងហូស្ទុនរដ្ឋតេសាសសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅវ៉ននៅទីក្រុងស៊ីអាតលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកប៊ែនសុនឆយនៅទីក្រុងស៊ីអាតលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅសេរីនៅទីក្រុងអូឡ িম ពីរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីនាងហារ៉ាស្រីបុផានៅប្រទេសណាវ៉េចំនួន50ដុល្លារអ្នកស្រីសំសុខានៅប្រទេសអាល្លឺម៉ង់ចំនួន50ដុល្លារលោកថាច់ហុងនិងគ្រួសារនៅទីក្រុងឡុងបេចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកគៀងរាមនីនិងគ្រួសារនៅទីក្រុងឡុងបេចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកប្រធានចៅចៅរៀបនៅទីក្រុងថាខូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិក100ដុល្លារលោកសឹងសម្រេចនៅទីក្រុងឡុងបេចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក200ដុល្លារលោកលឹមសាវ៉េតនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារប្រដាច់ប្រគុណសឹងយ៉ាងរតនានៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារប្រដាច់ប្រគុណមិនសបិននៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារប្រដាច់ប្រគុណថាច់ប្រេជាគឿននៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារប្រដាច់ប្រគុណត្រង់ថាច់យងនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារទី2តាមរយៈកម្មវិធីឃោសនាអនឡាញរបស់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមលោកថាច់តាយ100ដុល្លារលោកសុនចែងចឿននៅទីក្រុងភ្នំពេញប្រទេសកម្ពុជា50ដុល្លារលោកថាច់សាម៉ននៅរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិក100ដុល្លារអ្នកស្រីគៀងសុធានៅប្រទេសអូស្ត្រាលី150ដុល្លារលោកលំដុននៅសហរដ្ឋអាមេរិក50ដុល្លារអ្នកមិនបញ្ជាក់ឈ្មោះចំនួន3នាក់សរុបប្រាក់320ដុល្លារដើម្បីជួយគាំទ្រដល់សហព័ន្ធខ្មែរកម្ពុជាក្រមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតសូមលោកអ្នកជាសប្បុរសជនមេត្តាតេតងប្រដាច់ប្រគុណសឹងយ៉ាងរតនាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រមតាមទូរស័ព្ទលេខ408 550 5060
ឬតាមប្រអប់សម្បត្តិ KKF PO Box 512-01 San Jose California 95151 USA សូមអរគុណនិងអរព្រះគុណចាលំដាប់តទៅនេះនាងខ្ញុំថាច់មេតាលោកសឿនថៃថុននិងនាងសឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិអតីតស្នងការក្រុងថានឹងបង្ហាញការពិតថានរណាសម្លាប់លោកជាវិជាអតីតស្នងការនគរបាលក្រុងភ្នំពេញលោកហេងពៅបានបង្ហាញឲ្យដឹងថាលោកនឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់ប្រធានសហជីពសេរីកម្មករលោកជាវិជាកាលពីឆ្នាំ2004នោះកាលពីថ្ងៃទី22ខែមករាឆ្នាំ2004លោកជាវិជាត្រូវបានខ្មាន់កំភ្លើងបាញ់ចំនួន3គ្រាប់បណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុខណៈលោកកំពុងអានព័ត៌មាននៅមុខតូបលក់កាសែតមួយជាប់នឹងរបងវត្តលង្ការាជធានីភ្នំពេញរហូតមកដល់ពេលនេះជាង10ឆ្នាំហើយតុលាការនៅមិនទាន់ចាប់ឃាតករពិតដែលសម្លាប់លោកមកផ្ដន្ទាទោសនៅឡើយលោកហេងពៅដែលត្រូវបានតុលាការចោទប្រកាន់ជាច្រើនករណីនោះត្រូវបានឆ្មាំពន្ធនាគារបញ្ជូនមកសវនាការនៅតុលាការកំពូលនាថ្ងៃនេះលោកហេងពៅដែលថិតក្នុងសម័យកាលនៃការបាញ់សម្លាប់អតីតប្រធានសហជីពសេរីកម្មករគឺលោកជាវិជាបានប្រាប់ក្រុមអ្នកសារព័ត៌មានមុនពេលអនុរិយពន្ធនាគារបញ្ជូនចូលរថយន្តវិញថាពេលក្រោយនឹងបានដឹងអ្នកដែលបាញ់សម្លាប់អតីតមេសហជីពដ៏ល្បីល្បាញគឺលោកជាវិជាហើយលោកថាថាពេលដែលខ្ញុំមិនព្រមស៊ីលុយចោលបែជាយកខ្ញុំមកកាត់ទោសចង់ដឹងរឿងជាវិជាថ្ងៃក្រោយដឹងហើយលោកជាមនីដែលជាប្អូនប្រុសលោកជាវិជាបានលើកឡើងថាលោកហេងពៅជាសាក្សីសំខាន់ដែលបានដឹងរឿងរ៉ាវនោះរួមទាំងអ្នកដែលពាក់ព័ន្ធនៃការបាញ់សម្លាប់បងប្រុសរបស់លោកកាលពីឆ្នាំ2004នោះដែរប្រធានផ្នែកបច្ចេកទេសឃ្លាំមើលការរំលោភសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាប្រសិនបើលោកហេងពៅប្រាប់ការពិតពីអ្នកនៅពីក្រោយឃាតកម្មនេះពិតមែននោះលោកថាជារឿងល្អដើម្បីឲ្យគណៈកម្មការជំនាញមានពន្លឺស្រាវជ្រាវរកឃាតករសម្លាប់លោកជាវិជាក៏ដូចជាអ្នកផ្សេងទៀតផងដែរលោកទទូចឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពន្លឿនការស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌ឲ្យក្រុមគ្រួសារជនរងគ្រោះយ៉ាងណាក៏ដោយបន្ទាប់ពីបាញ់សម្លាប់លោកជាវិជាមនុស្ស2នាក់គឺលោកសុកសំអឿននិងលោកប៊ុនសំណាងត្រូវបានចាប់ខ្លួននិងកាត់ទោសដាក់គុកអស់រយៈពេលជិត10ឆ្នាំតាមអំណាចសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញដែលសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារ20ឆ្នាំប៉ុន្តែក្រោយមកតុលាការកំពូលបានលើកលែងការចោទប្រកាន់អ្នកទាំងពីរអ្នកនោះវិញដោយសាររកមិនឃើញមានពិរុទ្ធភាពកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2015រដ្ឋាភិបាលបានសម្រេចបង្កើតគណៈកម្មការស៊ើបអង្កេតពិសេសមួយដើម្បីវេកមុខឃាតករសម្លាប់លោកជាវិជាលោករស់សវណ្ណរ៉េតនិងលោកហេវធីប៉ុន្តែរហូតមកដល់ពេលនេះគណៈកម្មការនៅមិនទាន់មានព័ត៌មានថ្មីទាក់ទងនឹងឃាតកម្មលើអ្នកទាំង3រូបនេះនៅឡើយសូមបញ្ជាក់ថាអតីតស្នងការក្រុងភ្នំពេញដែលហ៊ុំព័ទ្ធទៅដោយបណ្ដឹងស្អិតស្កាសត្រូវបានរដ្ឋាភិបាលចាប់បញ្ជូនពីប្រទេសម៉ាឡេស៊ីកាលពីខែធ្នូឆ្នាំ2006ការបញ្ជូនខ្លួនតាមជើងហោះហើរដោយផ្ទាល់ពីប្រទេសម៉ាឡេស៊ីនេះធ្វើឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះក្នុងពេលលោកហេងពៅទទួលបានសិទ្ធិជ្រកកោនជាជនភៀសខ្លួនផ្នែកនយោបាយនៅប្រទេសហ្វាំងឡង់រដ្ឋអាជ្ញាកោះតៃវ៉ាន់ចាត់អតីតប្រធានាធិបតីពាក្យបាត់លួចថតសម្លេងថ្នាក់ដឹកនាំបកប្រឆាំងក្រុមរដ្ឋអាជ្ញានៃដែនដីកោះតៃវ៉ាន់បានចាត់ប្រកាសអតីតមេដឹកនាំកោះតៃវ៉ាន់លំអៀងទៅរកចិនលោកម៉ាយៀងចូវពាក្យបាត់ធ្វើធ្លាយរឿងសម្ងាត់ដោយការលួចថតសម្លេងរបស់ក្រុមប្រឆាំងប្រសិនបើរកកំហុសឃើញលោកម៉ាយៀងចូវនឹងមានទោស3ឆ្នាំតែបែបនេះក្តីលោកម៉ាបដិសេធថាលោកមិនបានរំលោភច្បាប់ហើយថាក្នុងឋានៈលោកជាប្រធានាធិបតីលោកមានសិទ្ធិធ្វើដូចនេះតែក្រុមរដ្ឋអាជ្ញាបាននិយាយថាគ្មានច្បាប់ណាឲ្យមេដឹកនាំធ្វើដូចនេះទេលើកលែងក្រុមចារកម្មទើបមានសិទ្ធិហើយវាជារឿងពាក់ព័ន្ធកិច្ចការសន្តិសុខជាតិពួករដ្ឋអាជ្ញាបន្តថាគេរកឃើញអតីតប្រធានាធិបតីមកបញ្ជាឲ្យលួចថតសម្លេងសន្ទនាគ្នារវាងសមាជិកសភាបក DPP និងប្រធានរដ្ឋសភារឿងនេះរដ្ឋអាជ្ញាបញ្ជាក់ថាលោកមកពិតជាបានរំលោភច្បាប់ពាក់ព័ន្ធនឹងការទម្លាយព័ត៌មានឯកជន
លោកម៉ាបានបញ្ចប់ដំណែងជាប្រធានាធិបតីកោះតៃវ៉ាន់នៅឆ្នាំ 2016លោកត្រូវបានចោទថាជាមេដឹកនាំមានជំហរទៅរកប្រទេសចិន ម៉ាឡេស៊ីអះអាងថាអត្តសញ្ញាណលោកគីមចុងណាមយកពីសំណាក់ DNA កូនប្រុសរបស់គាត់ឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីអាម៉េតហ្សាហ៊ីតហាមីឌីបានថ្លែងនៅថ្ងៃនេះថាម៉ាឡេស៊ីបានរកឃើញអត្តសញ្ញាណសពលោកគីមចុងណាមដោយផ្អែកលើសំណាក់ DNA ដែលយកចេញពីកូនប្រុសរបស់លោកគីមចុងណាមនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel News Asia លោកគីមចុងណាមបងប្រុសម្ដាយទីតេងនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននោះត្រូវបានគេធ្វើឃាតកាលពីថ្ងៃទី 13 ខែកុម្ភៈនៅពេលស្ត្រីពីរនាក់បានខ្ទប់ថ្នាំគីមីពុល VX ទៅលើមុខរបស់លោកនៅឯប្រលានយន្តហោះអន្តរជាតិទីក្រុងកូឡាឡាំពួរប៉ុន្តែរហូតមកដល់ពេលនេះកូរ៉េខាងជើងមិនទាន់បញ្ជាក់ទេថាបុរសម្នាក់នោះគឺជាលោកគីមចុងណាមដែលកាន់លិខិតឆ្លងដែនឈ្មោះគីមឈុលជាងនេះទៅទៀត មានសច្ញាណាម្នាក់ចេញមកទៅទទួលសពនោះឡើយលោកអាម៉ាត់ហ្សាហ៊ីបានប្រាប់ថាលោកបញ្ជាក់ជាថ្មីម្ដងទៀតថាសពនោះគឺលោកគីមចុងណាមដោយផ្អែកលើសំណាក់យកចេញពីកូនប្រុសរបស់លោកអនុប្រធានាធិបតីហ្វីលីពីនបរិហារសង្គ្រាមបង្ក្រាបគ្រឿងញៀនលោកដូទើតេអនុប្រធានាធិបតីហ្វីលីពីនបានចេញមកថ្លែងថ្កោលទោសយ៉ាងខ្លាំងក្លាទៅលើសង្គ្រាមបង្ក្រាបគ្រឿងញៀនដ៏បង្ហូរឈាមរបស់ប្រធានាធិបតីរ៉ូទ្រីហ្គោដូទើ
ជាបញ្ហាសុខុមាលភាពសាធារណៈ ដែលមិនអាចដោះស្រាយបានតែតាមក្របកំភ្លើងតែមួយមុខនោះឡើយនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រមនុស្សជាង8000នាក់បានស្លាប់ចាប់តាំងពីលោកដឺទេចាប់ផ្ដើមសង្គ្រាមបង្ក្រាបគ្រឿងញៀននៅពេលលោកឡើងកាន់តំណែងការពីថ្ងៃទី30ខែមិថុនាឆ្នាំមុនមនុស្សជាង2500នាក់ត្រូវបានគេសម្លាប់នៅក្នុងប្រតិបត្តិការរបស់ប៉ូលីសដែលក្រុមមន្ត្រីនិយាយថា ពលិសបានការពីខ្លួនតែប៉ុណ្ណោះក្រុមសិទ្ធិមនុស្សនិយាយថាអ្នកស្លាប់រាប់ពាន់អ្នកទៀតជាអ្នកប្រើប្រាស់និងអ្នកលក់គ្រឿងញៀនត្រូវបានគេសម្លាប់ក្រៅប្រព័ន្ធតុលាការដែលប្រហែលជាបញ្ជារបស់ប៉ូលីសប៉ុន្តែប៉ូលីសបានច្រានចោលការចោទប្រកាន់នេះក្នុងសារមួយដែលនឹងត្រូវបង្ហាញនៅកិច្ចប្រជុំប្រចាំឆ្នាំរបស់គណៈកម្មការគ្រឿងញៀនរបស់អង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវអ្នកស្រីលីនីរ៉ូប្រីដូ បានជំទាស់ទៅនឹងប្រតិបត្តិការបង្ក្រាបរបស់លោកដឺទេដោយចាត់ទុកការសម្លាប់នោះជាការចោទភ្លាមសម្លាប់ផ្លេតអ្នកស្រីបន្ថែមថាពលរដ្ឋហ្វីលីពីនពុំមានក្តីសង្ឃឹមនិងពុំមានការជួយនោះឡើយអ្នកស្រីថ្លែងក្នុងវីដេអូដែលបង្ហោះចូល YouTube ថាសពដែលត្រូវបានគេសម្លាប់ពាក់ព័ន្ធនឹងគ្រឿងញៀននោះបន្តកើនឡើងរដ្ឋអាជ្ញាកូរ៉េខាងត្បូងក៏ហៅលោកស្រីប៉ាក់គិនហេមកសួរនាំសំណុំរឿងពុករលួយថ្ងៃទី 21 រដ្ឋអាជ្ញាកូរ៉េខាងត្បូងបានកោះហៅអតីតប្រធាននាយដ្ឋបតីប៉ាក់គិនហេឲ្យចូលខ្លួនមកបំភ្លឺនៅសប្តាហ៍ក្រោយជុំវិញចំណុំរឿងពុករលួយដែលនាំទៅដល់ការបោះឆ្នោតទម្លាក់តំណែងលោកស្រីលោកស្រីប៉ាក់ត្រូវបានសភាបោះឆ្នោតទម្លាក់ពីតំណែងកាលពីថ្ងៃទី9ខែធ្នូហើយមកដល់ថ្ងៃទី10ខែមីនាតុលាការធម្មនុញ្ញក៏បានបោះឆ្នោតយកព្រមរក្សាការសម្រេចរបស់សភាដែលនាំឲ្យលោកស្រីបាត់បង់តំណែងជាផ្លូវការមន្ត្រី
ហើយក៏បានសន្យាចូលរួមសហការអបិញទំហឹងក្នុងការសើបអង្កេតនីតិដ្ឋផងលោកស្រីប៉ាក់កិនហេកូនស្រីអតីតមេដឹកនាំប្រជាការប៉ាក់ជុងហ៊ីបានចោទឈ្មោះជាជនសង្ស័យលើករណីបំពានអំណាច និងសំគំនិតជាមួយមិត្តភ័ក្តិជិតស្និទ្ធចយសុនស៊ីលក្នុងការប្រប្រាស់អតិពលលោកស្រីគម្រាមទារប្រាក់ពីក្រុមហ៊ុនក្នុងស្រុកលោកស្រីប៉ាក់បានតតចោលការប្រកាន់ទាំងអស់នេះខណៈមនុស្សជំនិតលោកស្រីជាច្រើនអ្នកត្រូវបានរត់អាជ្ញាកោះហៅមកសួរនាំជាមួយការប្រព័ន្ធរបស់ពួកគេយ៉ាងណាក្តីក្រុមរត់អាជ្ញាមិនអាចកោះហៅលោកស្រីមកសាកសួរបានឡើយបើទោះជាត្រូវសភាបោះឆ្នោតទម្លាក់ពីដំណែងក៏ដោយរហូតមកដល់ពេលដែលតុលាការធម្មនុញ
ដោយសារតែការបោះឆ្នោតរបស់តុលាការមានន័យថាអភ័យឯកសិទ្ធិរបស់លោកស្រីប៉ាក់ត្រូវបាត់បង់ហើយអាចប្រឈមមុខការចាប់ខ្លួនឬក៏ជាការកោះហៅបានគ្រប់ពេលទាំងអស់បើតាមទីប្រាក់ងារព័ត៌មានយន្តហោះប្រសិនបើអតីតប្រធាននៃថាបដីរូបនេះបដិសេធចូលខ្លួនតាមការកោះហៅដោយមិនមានមូលហេតុផ្លូច្បាប់ត្រឹមត្រូវទេ
រដ្ឋអាជ្ញាអាចប្រាំណាច់បង្ខំឲ្យលោកស្រីចូលខ្លួនតាមរយៈការចេញនៃការរបស់តុលាការយ៉ាងណាក្តីរដ្ឋអាជ្ញាកូរ៉េខាងត្បូងមិនបានពិនិត្យលទ្ធភាពចំណាត់ការនេះនៅឡើយទេរឿងមួយទៀតនោះប្រសិនបើលោកស្រីចូលខ្លួនតាមការកោះហៅនេះលោកស្រីនឹងក្លាយជាអតីតប្រធានាធិបតីកូរ៉េខាងត្បូងទី4ដែលត្រូវសាកសួរករណីអុក្រិដ្ឋរបស់ខ្លួនអតីតប្រធានាធិបតីបេរូតទៀតដែលធ្លាប់បង្ហាញមុខមានលោករ៉ូស៊ីវូលោកឈុនដូវាន់
จประกันทาสมาชิกครัวซาระบาโลกตัวตัวลุยข้อจับโลกแม่นิ้งติดติดบานสดับปอดมิ้นประจำทั้งไงในวิชุสมเลงกัมพูชีกราวนัดไงตีมวยนางตีปีแคเมซาชนาปีปอดับรำปีขังหมกนี้ลูกลีกันนะอัตเตตะประสังวอตรีจวบได้เตรรถทับพิบายวนจับซักนางเฟอร์เตโรนกรรมกาปีชนาปีปอดับใบนางสร้างพนุลังไว้ในวอตเซริยาเรียงไซขมายกร้องเนียตีกรองพีลาเดอเพียรถแพนซิเวเนียสหรถอเมริกปิธีสร้างพนุลังไว้บรรทออปีโลกลีจันดาไตรบานอดอมสนองแกอองกาสหประชาชาติตัวตัวบรรทกจนเพียคลุ้นUNHCR ในประเทศไทยบรรจุโลกแต่ตั้งตีลมเนิร์คขนองธนะจีจนผิดคลวนในโยบายในสหรัฐอเมริกกาปิดไงติดดับขายใส่ฮะชนะปีปอดดับประมุ่ยกันน้องเตนีหายระไว้ลูกลีจันดาสำหรับจัดฟังพนุลังวิ้งเปย์ได้ลูกบานแต่ดอตักได้สหรัฐอเมริกลูกเซินไทยทนในวัชชุสุเลงกัมพูชีกราวบานสัมผัสลูกลีจันดาอมปีเรื่องนี้โดยต่อเตยบานลูกนักสนับวัชชุสุเลงกัมพูชีกราวจิตติเมตรีต่อตอนนี้คุณยมปาเมียนออกกะจูบจีมวยหนึ่งลูกลีจันดาแต่จีอาเตตะประซองขมายกัมพูชีกรอมแต่ตัวรัฐาภิบาลยวนจับตักหนึ่งดักปอนตเนียกี้ให้ตัวตุกบกมาในยุโรปเป็นนี้แต่บานทวีการสมทบจรกรอัมพีอดำสนังกาองกาสหประชาชาติเนียตกรองบังกอกประเทศไทยก็บานบรรจุมกตังตีลำนูโนตึกในสหรัฐอเมริกโดยฉะนั้นคุณยมปาตูมจมเรียวตัวลูกอัมพีจมง่ายบัดครับทำทอมจมเรียวตัวบาดลบลีจันดาโดยสาการยาลัยบัญชีสมเด็จกาบัญชีกรอมบานตะตูลลิขิตรบสหปอนขมการบัญชีกรอมได้เจนตัวเชื่อสกเดจเจนก็โดยเจนในมอนดอประซองหนึ่งกรอบขมกรอมนู่จุ่มวิ่งในตึกในสหรัฐอเมริกนั้นอันพีการบัญชีบอลปะปะเชียนอุปสรรคบัตรรบลุกแต่มูลเหตุไอ้บานจมรุ่ยลุกจังบำเพ็ญปะปะเชียนหนึ่งอุปสรรคบัตรแล้ววิบัติบาดมันงทลายสำนวนต่างอ้อนิกสำบาดสมทลายดิบงกรมดิกลกรบอ้องให้นางสมเดือดตัวดาวไปเจียจนบ่อยจัดในแดนใดทำไมทำเยอะกรมต่างอ้อมูลละให้ได้ทั่วช่องตระบูรังวินิคือเจียสันดานอาจจะดาวทลายชลาหรือว่าบองโบนอาจจะเจียในตูจังปีพบโลกได้จังเคยรูปช่องเจียดัดประจองวัดได้จอบได้ยวนบ้านจับสักให้ไปทัวร์ตัวนักการทัวร์บาปไปบุ๋มไปจริงจังทวีกัดซาวเมียนเดียวเมียนตะบองเมียนกับเพื่อนไม่ชอบรูปแบบอย่างนั้นจังผมเปิดโคเคอร์นั่งเบียร์ไปใส่นะบาทแต่ไปใส่นั่งจังให้บองโอนแต่จังเครื่องรูปฉบับคือเสียบอลตัวบัวลังวิ้งมือหายบางช่างท่ากาบัวนี้เมียนเพียรน้องสระสำคัญขนมกับโปรดศาสนาในขนมวิสัยในจนเจ็บทำไมกรรมเจียกรอมพ้องดำไปอ่อยดังจะบ้าท่าผิดภพโลกปฏิเจรัวโดยสัตว์ใดเช่นนั้นจะติดทอมเอ็นไรไรเงี้ยแต่กรมนี้ในการกบกรองหรือบอกให้เราท่าไปบ้าอยู่วันเต้ได้ทำการชี้จอนตะลึงปุถุศาสนาหนังปฏิเจรจนได้เกี่ยวจนเจ็ดดามบ่าบ่าตั้งแต่หนึ่งไงเรียบจำบ่มโบโลกแรงไว้นั่งเจ็ดหมกดอลเฮ้ยหนูทั้งไงตีมวยตีปีแค่เมษาชนะพีปอนดับประปีแข่งหมกนี้แต่ลูกมีอารมณ์อย่างนั้นกรอยเปียเดลรัฐาเปียบาลยุนเกจับบังคอมลูกประสักเฮยลักจูบาวยกตัวเธอตุกบกบันเดินเฮยเปียเดลรัฐาเปียบาลยุนนั่งเกจเพื่อการลอดบางจีปอระบาดลูกเฮยเกจเพื่อตุกบกบันเดินจีปอรูปเรียงการระบาดลูกป่ะได้รูปจำคือชิจัดนะชิจัดให้คลอยจ่าเปย์ได้เกจเพื่อตัวรณกรรมนั่นคือรูปจำบาดลีชันดาเนาะประธานชีวิตตายเจ็บสลับคือสลับในปัจจุบันเราเป็นโปรเป็นนักยิงเคยให้ทาเมียนสเปย์ปุ่นเท้าสเปย์เหนียวให้เมียนการอุดการไอโจ้ของวอร์นนักฟื้นนักบุญจิจับเจ้าหรือก็มาดูเกี่ยวกับบังสัตว์จังหรือก็มากับจิรุกับตะใบจังเคยทาเวียเวียนพดให้เวียนข้าวซาได้ยิง
ជាអ្នកបួសក្នុងពុទ្ធសាសនាដែលចាត់បានចំពោះហើយនៅក្នុងវត្តហើយតាពុទ្ធរូបនោះនៅខាងមុខនឹងទៀតអញ្ចឹងហើយដែលឃើញយួនចូលវៃលោកចូលអុកលោកធោឃើយយ៉ាងនេះសម្បត្តិគឺថាស្រាប់ទាំងចិត្តទាំងស្រាប់ទាំងកាយបាទហើយពេលនោះគឺខ្ញុំអាចគិតថាបានថាបងប្អូនជាជនខ្មែរកម្ពុជាក្រុមទាំងអស់ក្រុមទាំងខ្មែរផងដែរលើពិភពលោកនោះដែលបានស្ដាប់សម្លេងការពុទ្ធយ៉ាងនេះប្រកបជានឹងចិត្តខលសារដូចខ្ញុំហើយការពុទ្ធនោះទ
ដែលបានស្ដារស្ដារនឹងគេឈ្មោះខ្មែរកម្មជាក្រមឡើងវិញរកដំណោះស្រាយដើម្បីជួនបងប្អូនជាពិសេសគឺរូបខ្ញុំនឹងតបិជគុណនេះនិស័យជឿនបាទលោកគិតថានេះគឺជានិស័យផ្នែកខាងការសាងភ្នោះបោះជាបព្វជិតសម្រាប់ខ្លួនលោកបន្តដែលលោកយល់ឃើញថាជានិស័យមួយដែលលោកថាលោកបន្តអត់ដែរទេបាទឬក៏ថា លោកមានកម្រិតអីមួយចង់សាងភ្នោះឡើងវិញនឹងដោយមានហេតុផលអីដែលត្រូវក្រៅពីការផ្សារបញ្ចប់នីតិសាស្ត្រនឹងភាពទេដែរទេបាទបាទខ្ញុំនឹងឆ្លើយឲ្យបានទៅស្ដាប់បន្តិចក្នុងហេតុផលទាំងអស់ហ្នឹងការរៀបចំនេះក៏អរគុណច្រើនខាងអធិបតីសហព័ន្ធនៅខាងភីឡាដេធាហើយនឹងមន្ត្រីសហព័ន្ធទាំងអស់មានកម្រិតនឹងចិត្តហ្នឹងគឺដូចគ្នាធ្វើការរួមតែមួយហើយបដិជគុនយ៉ាងតូនដែលជា ជាចៅទីការវត្តនៅក្នុងវិឡានេធានឹងដែលមានបដិជគុនពីអង្គទៀតនឹងជានៅជាមួយនឹងហើយខ្ញុំបាទក៏ចូលទៅក្នុងវត្តនឹងដែរបាទពេលដែលបួសត្រង់ដែលថាការបួសនេះជារូបខ្ញុំគឺគិតខ្លាំងថាមិនតាន់អនិច្ច័យក្នុងពុទ្ធសាសនាហើយតែមិនគឺចង់បួសហើយបោះឲ្យសັດចំណោះជើងវត្តប្រជុំហើយជាសមាជិកគ្រួសាររបស់ខ្ញុំហើយបងប្អូនទាំងអស់ក៏ពីឃើញខ្ញុំ ចង់ឃើញខ្ញុំតែស្មងជពួរឡើងវិញទៅពួរការដែលសឹកទៅតកកាលណាយើងមានអុកជាត្រឹមត្រូវលាចាសកថាបត់មានការទទួលសិលត្រាំលាព្រះលាអីត្រឹមត្រូវអានេះជាការសកាសឹកនោះវាអនិច្ច័យក្នុងនឹងលោកសង្ឃហើយយើងនេះអាចបានសឹកបានឯធរហ្នឹងគេមកចាប់បោះស្បងជពួរពីងាត់អោខោយើងពីបីយើងពីជន់យើងតាំងពីកតាំងពីដៃតាំងពីជើងដោយសັດដោយធាតអញ្ចឹងហើយខ្ញុំគិតថាការនេះ ខ្ញុំនៅនិស័យក្នុងពុទ្ធសាសនាហើយតែចិត្តបងប្អូនអ្នកសាសនាជាទាំងអស់គឺស្រឡាញ់នៅក្នុងពុទ្ធសាសនាហើយស្រឡាញ់ទៅជាជនខ្មែរកម្មជាក្រមនឹងក៏គេចង់ឃើញខ្ញុំបួសឡើងវិញដែរដើម្បីបន្តដំណើរការឈ្មោះដល់ទៅមុខទៀតឲ្យអន្តរជាតិនិងអង្គការសាធារណជាតិកាន់តែយកចិត្តទុកដាក់ក្នុងវិស័យពុទ្ធសាសនាហើយទៅជំនួសនៅដែនដីកម្ពុជាក្រមហើយជាពិសេសទៅជំនួសគឺបដិជគុននេះទៅធានជា ជាវិស័យជាត្រៃមុខសម្រាប់យើងធ្វើការបន្តទៀតហើយដែលខ្ញុំបួននេះបានជម្រាបជូនខាងលើអញ្ចឹងគឺមិនតាន់អនិច្ច័យក្នុងពុទ្ធសាសនាហើយជាដំណើរការរបស់បងប្អូនក្នុងទួសហព័ន្ធហើយបងប្អូនផ្នែកកម្មជាប្រងទាំងអស់ហើយជាសមាជិកគ្រួសាររបស់ខ្ញុំគឺចង់ឃើញខ្ញុំប្រាក់ច្បងចង់ច្បងជាមួយអង្គនេះដែរបាទការចាប់លោកលីចិន្តាលោកស្បងជាពរហើយ ត្រកចបាល់ធ្វើទីរណកម្មគឺជាការរំលោភបំពានផ្នែកខាងសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរអំពីសំណាក់រដ្ឋាភិបាលបកគមនីវៀតណាមអញ្ចឹងលោកមានអារម្មណ៍យ៉ាងម៉េចក្រោយពេលដែលលោកត្រូវបានគេប្រសាសន៍ហើយនិងលោកត្រៀមនឹងបួសឡើងវិញបួសឡើងវិញលោកមានអារម្មណ៍យ៉ាងម៉េចដែរបើសិនជានៅដែនដីកម្ពុជាក្រមក្នុងឱកាសដែលលោកក្រុងត្រៃស្បង់ជីវ៉ានៅភេទជាបព្វជិតលោកមានឱកាសដើម្បីបង្រៀនអក្សរខ្មែរដល់បងប្អូនកូនខ
ដឹងលឺថាលោកលីចន្ទាគឺជាសកម្មអាបបជាតិមួយអង្គដែលធ្វើការទៀមទាតស៊ូបង្កើតទៅជាសាលាដើម្បីបង្រៀនភាសាខ្មែរដល់បរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមនិយាយរួមហើយនិយាយដល់គឺចំពោះវត្តធាតុទីរៀមប្រជុំនឹងតែម្ដងអញ្ចឹងខ្ញុំចង់ដឹងថាពេលដែលលោកបានបួសហើយនៅទឹកដីសហរដ្ឋអាមេរិកហ្នឹងយើងបួសហើយតែយើងអត់មានឱកាសដើម្បីបង្រៀនអក្សរសាស្ត្រខ្មែរដល់កូនចៅខ្មែរទៀតតើលោកមានអារម្មណ៍យ៉ាងណាចំពោះការបួសឡើងវិញបាទបាទខ្ញុំបាទសូមអរគុណលោកសុនថៃឆាន់ស្ថាបនិកមានផ្នែកកម្មជាក្រមដែលបានសួរសម្ដួលចំចំហើយល្អមែនទែនមកកាន់លោកខ្ញុំគឺថាអារម្មណ៍ពេលនេះគឺខ្ញុំសប្បាយចិត្តណាស់សប្បាយចិត្តមែនទែនហើយអារម្មណ៍ដែលពិសេសទៅទៀតខ្ញុំគិតឃើញថាខ្ញុំរូបខ្ញុំគឺមានឱកាសច្រើនឱកាសច្រើនគឺសម្រាប់ផ្ដាល់មុខគឺធ្វើការផ្ដាល់មុខជាមួយនឹងរដ្ឋាភិបាលយួនទៅអនាគតក្នុងការចរចាក្នុងការជជែកក្នុងការដោះស្រាយក្នុងរកមជ្ឈបាយសន្តិភាពដើម្បីរកផលប្រយោជន៍
ដើម្បីរកនៅសេចក្តីសុខដើម្បីរកនៅអ្វីដែលជាមូលដ្ឋានគ្រឹះរបស់ផ្នែកក្រមជូនទៅជាបរិបត្តិផ្នែកក្រមខ្ញុំជឿជាថាអនាគតអញ្ចឹងហើយសេចក្តីសប្បាយចិត្តនឹងការត្រេកអរនេះខ្ញុំនឹងខិតខំប្រឹងប្រែងធ្វើការជាមួយបងប្អូនផ្នែកក្រមពិភពលោកដើម្បីរកវិធីសាស្ត្រនិងកម្រឹងនៃកូនសោដែលដូចដែលខ្ញុំបាននិយាយមុនហ្នឹងបន្តិចហ្នឹងគឺអារម្មណ៍ទាំងអស់នេះគឺធ្វើឲ្យខ្ញុំហ្នឹងនឹងអាចឈានទៅដល់ហ
វាមានការសម្រេចចិត្តហើយនឹងជោគជ័យឃើញថាវាមានការជោគជ័យច្រើនដោយបងប្អូនខ្មែរកម្មជាក្រុមយើងធ្វើការងារមួយចំនួនទៅតាមច្បាប់មានការរបស់សហព័ន្ធនិងច្បាប់អន្តរជាតិគឺឃើញថាដល់ទៅទន្ទឹមគ្នាគឺជោគជ័យល្អណាស់ហើយខ្ញុំបាទគឺអារម្មណ៍រំភើបចឹងឯងតែអារម្មណ៍មួយទៀតនោះមិនតាន់ជារំភើបប្រមាណទេរបងសិនថៃថាន់ដោយស្អែកទៅលើការឃើញប្រជាជនមួយនេះថាឈឿននោះគឺនៅជាប់ប៉ុនធនធានគេមកហើយហើយបងប្អូនខ្មែរកម្មជាក្រ
ងការរកដំណោះស្រាយយុទ្ធសាស្ត្រជូនពួកគាត់ក្នុងការបើកសាលារៀនហើយនិងពុទ្ធសាសនាក្នុងការធ្វើបុណ្យហ្នឹងគឺកត្តាផ្សេងៗទៀតដែលធ្វើគាត់ជឿចិត្តអាការជឿចិត្តទាំងអស់នេះជារួមចំណែករបស់អរំខ្ញុំផងដែរបាទហើយខ្ញុំបាទសូមអរគុណលោកបងសុនថៃតានដែលបានជួយសំណួរនេះបាទបាទហើយដូច្នេះតាក់តងជាមួយនឹងការត្រៀមខ្លួនដើម្បីបោះអាសាជាថ្មីនៅលើទឹកដីនៃសហរដ្ឋអាមេរិកតើក្រោយពេលដែលលោកបានបោះសាងគណៈបោះជាបព្វជិតហើយតើលោកមានគំនិតថាកងនៅវត្តសរិយារង្សីខ្មែរក្រមនាទីក្រុងភីឡាដែលផ្ទះឬក៏ថានឹងនិមន្តទៅកាន់វសានុវត្តណាមួយនៅក្នុងទឹកដីអាមេរិកហ្នឹងបាទបាទខ្ញុំមិនតន់ប្រកាសច្បាស់ដែរដោយថាខ្ញុំចូលទៅក្នុងវត្តភីឡាដែលផ្ទះក្នុងវត្តសូរិយាក្នុងទឹកដីភីឡាដែលផ្ទះវត្តសូរិយារង្សីណាបងណាបាទបាទតែមិនតន់ប្រកាសនោះព្រោះថាទៅមុខ5ឆ្នាំទៀតឬក៏6-7ឆ្នាំទៀតមានការអញ្ជើញមានការនិមន្តរបស់ញាតិញោមបរិស័ទទៅកន្លែងផ្សេងកងវត្តផ្សេងអានឹងអាស្រ័យលើការសម្រេចហើយនឹងការព្រមព្រៀងរបស់ទឹកចិត្តគណៈកម្មការបរិស័ទនីមួយៗនៅសហរដ្ឋអាមេរិកនេះអញ្ចឹងហើយដែលធ្វើខ្ញុំមិនប្រកាសត្រង់ចំណុចនេះប៉ុន្តែក្នុងគ្រឹះស្ថានមូលដ្ឋានដែលខ្ញុំចូលទៅនោះគឺវត្តសូរិយារង្សីនេះឯងបាទបាទអញ្ចឹងជាចុងក្រោយលោកមានសារអ្វីដែលជាការផ្ដាំផ្ញើទៅដល់អពរដ្ឋខ្មែរក្រមក៏ដូចជាប្រសង់ខ្មែរក្រមដែលកំពុងតែរស់នៅដែនដីកម្ពុជាក្រមឲ្យដឹងថាការទាមទារការតស៊ូផ្នែកខាងការបង្រៀនអក្សរសាស្ត្រដែលជាអត្តសញ្ញាណជាតិខ្មែរក្រមសម្រាប់ពលរដ្ឋខ្មែរក្រមនឹងហើយរហូតទៅដល់ការទូទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលយូរតើលោកមានសារអ្វីដែលជាក្រុមសារដ៏សំខាន់សម្រាប់ជូននិងប្រគិនទៅដល់ប្រតង់នៅបរតខ្មែរក្រៅបានដឹងអំពីការតស៊ូនេះយ៉ាងណាដែរបាទបាទខ្ញុំមានការចូលរួមទុកហើយនឹងការរំលឹកទុកយ៉ាងក្រៀមក្រំអំពីសំណាក់គ្រួសាររបស់គាត់ដូចជាកូននីវនេះជិតធឿនហើយបងប្អូនខ្មែរដែលនៅដែននៃកម្មជាក្រំគ្រប់រំបានខេត្តទាំងអស់ដែលរឿងកើតកន្លងហើយក្នុងទឹកដីវត្តទេពរៀនព្រៃជាប់ជាមួយនឹងវត្តសេកហ្នឹងគឺថាបរិស័ទចំណងជើងវត្តមានការជីកចិត្តនិងជីកចាប់យ៉ាងខ្លាំងប៉ុន្តែរួមចំណែកនេះគឺថាខ្ញុំសូមឲ្យបងប្អូនទាំងអស់គឺតាតុកគឺការតុកប៉ុន្តែត្រូវតែមានចិត្តតស៊ូចិត្តក្លាហានពីព្រោះយើងបានធ្វើការងារមួយគេហៅថាការងារដើម្បីប្រជាជាតិដើម្បីការងារសិទ្ធិជនជាតិដើមជាការងាររួមចំណែកក្នុងការលើកកម្ពស់វិស័យពុទ្ធសាសនាអំពីសិទ្ធិដែលជាបတ်យើងមិនអោយនិយាយគេហាម5យើងមិនអោយបញ្ចេញមតិគេហាមយើងសពគ្រប់បែបយ៉ាងក្នុងនាមយើងជាជនជាតិដើមយើងរស់ដូចជាជាប់គុកអត់ទាំងជាអញ្ចឹងវេទនាស្ទើរតែថាជាមនុស្សនឹងគេដែរប៉ុន្តែសិទ្ធិក្នុងការរស់នៅដោយគេពិភពលោកមិនមានដូចជានិយាយទៅគឺថាលំបាកមានពេញសម្រាប់បងប្អូនប៉ុន្តែទាំងរូបខ្ញុំទាំងបងប្អូនដែលនៅប្រទេសជាប់គឺមានតំណែងពលរដ្ឋទាំងប្រខាត់តំបន់នោះក្រំដែលយើងបានដែលបានយើងចង់ថាយើងបានរួមចំណែកក្នុងការបម្រើសង្គមជាតិបម្រើពុទ្ធសាសនាហើយយើងមានសេចក្តីក្លាហានមិនតែសេចក្តីក្លាហានទាំងអស់នេះខ្ញុំសូមអំពាវនាវទៅដល់បងប្អូនគ្រប់ខេត្តតំបន់ទាំងអស់គឺថារក្សានូវសេចក្តីក្លាហានដដែលរក្សានូវចិត្តដ៏មាំសម្រាប់សង្គមជាតិយើងដដែលហើយសម្រាប់ពុទ្ធសាសនាដដែលពីព្រោះកាលណាយើងមានប្រទេសជាតិដែលយើងជាជនជាតិដើមទោះបីយើងរស់នៅការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមក្តីប៉ុន្តែយើងចង់បានសិទ្ធិគ្រប់គ្រាន់ទេបាទតែកាលណាយើងមានសិទ្ធិគ្រប់គ្រាន់
ក៏ការរក្សាប្រពៃណីការរក្សានៅតែច្បាប់សម្រាប់ពុទ្ធសាសនាជាដើមយើងជាជនជាតិដើមយើងនៅតែទាមទារចំណុចហ្នឹងដើម្បីធ្វើការរីចម្រើនគោលវិស័យទាំងអស់បាទខ្ញុំសូមអរគុណបងប្អូននៅដែនដីកម្ពុជាក្រោមព្រមទាំងពិភពលោកបងប្អូនខ្មែរក្រោមហ្នឹងគឺថាដែលបានគាំទ្រហើយតាមដានរឿងខ្ញុំនិងប្រតិភូគុនលីនីតែធឿននឹងក៏លោះហើយខ្ញុំបាទសូមអរគុណមែនទែនហើយដូចដែលខ្ញុំបានប្រាប់ហ្នឹងគឺថាបងប្អូនដែលនៅខ្មែរកម្ពុជាក
dương យើងនឹងលះបងអ្វីដើម្បីជាការតស៊ូទាំងអស់គ្នាបាទបាទតែជាថ្មីម្ដងទៀតសូមថ្លែងអំណរអគុណយ៉ាងក្រៃលែងចំពោះលោកបានជួយឱកាសផ្ដល់បទសម្ភាសន៍ដល់វិទ្យុសំឡេងកម្ពុជាក្រមមកតរប៉ុណ្ណេះក៏សូមបញ្ចប់និងសូមជម្រាបលាលោកអំពីចម្ងាយដោយសេចក្ដីរាប់អានបាទ កម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនឹងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា